namo tassa bhagavato arahato samma sambuddhassa namo tassa bhagavato arahato samma sambuddhassa namo tassa bhagavato arahato samma sambuddhassa nyam kalna som lo up lo lom ot lom on kai namaska da kun pratana trai kyu paput patho pasang doy sikdai korop sapantara jan ne pirana thang kiriya ធ្វើបទនមស្ការមកប្រណិនេះដើម្បីកម្ចាត់បំទុកទោសអបមង្គលដែលកើតមាននៅក្នុងប្រតិនៃប្រធារានធារៈគ្រប់ព្រះអង្គរបស់លោកអ្នកសារសពរដ្ឋផងថ្ងៃនេះអានធៀបនៃប្រតិណត្រ័យនេះសូមឲ្យលោកយុត្តនៅឧបទ្រពទាំងឡាយនោះឯទេនសច្ចវិជ្ជាណហន្តទេជាយមង្គលាំងសូមសិរីសួស្តីជាយមង្គលពលសុខកើតមានដល់ញាតិយោពុទ្ធបរិស័ទដោយសច្ចវិជ្ជានេះផង បន្តអំពីនេះតើខ្ញុំមកកាលណាមកភាពសូមលើកយកមេតិការធម៌ដែលប្រសងដីពុទ្ធបរិស័ទនេះលើកយកមេខពុជាដើម្បីប្រលប់ធ្វើនៅថ្ងៃពេញបរមីពេញបរមីជារៀងរាល់ឆ្នាំដែលពុទ្ធសាសនិកធ្វើមេខពុជានេះមេខពុជាញាតិយមពុទ្ធបរិស័ទ ក៏ការបីជ្រាបថាខេតមិញបានឲ្យឈ្មោះថាមានខេតបូជាពាក្យតបូជាមួយម៉ាត់គឺសំដៅទៅលើការគោរពការបូជាសេចក្តីរាប់អានពាក្យសេចក្តីគោរពការបូជាសេចក្តីរាប់អានជាដើមហ្នឹងពាក្យហៅថាបូជាពាក្យបូជានៅក្នុងថ្ងៃនេះគឺសំដៅទៅលើទឹកចិត្តជ្រះថ្លារបស់ញាតិយើងពុទ្ធបរិស័ទដែលនាំយក ព្រះការបូជាមានអមិសបូជានិងធម្មបូជាព្រះដល់គុណប្រតិណត្រ័យនៅក្នុងថ្ងៃពេញបរមីខែមាសព្រះអីមាសខៈគឺជាផ្កាយមួយព្រះដែលថិតព្រះដែលថិតនៅចំព្រះដែលនៅក្នុងខែនេះគឺមានព្រះប្រច័ន្ទហ្នឹងក៏បានដើរមកដល់ចំព្រះចំនៅផ្កាយមួយដែលហៅថាខែមាសហ្នឹងផ្កាយមាសខៈហ្នឹង នៅបានជាអុយឈ្មោះតាយកខែមាសខែហើយនឹងការបូជាទំលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធនិងមកបញ្ចុះនេះហៅថាមាសខែបូជាឬក៏យើងហៅថាវិសាខខែបូជាលោកខែវិសាខហើយមាសខែបូជាដែលពុទ្ធបរិស័ទបានប្រារព្ធហើយបានធ្វើកិច្ចនមស្ការបានធ្វើគ្រឿងសក្ការៈបូជានឹងមាសខែបូជានឹងគឺសំដៅទៅថ្ងៃពេញបរមីខែមាស ណ៎ប៉ុន្តែព្រះពុទ្ធសាសនាយើងធ្វើមុនដោយមានកម្ពុជានឹងចំថ្ងៃអង្គារណាព្រោះខ្លាចក្រែងជំនុំពុទ្ធបរិស័ទនឹងអត់មកមិនចឹងទៅយើងប្រព្រឹត្តធ្វើយកថ្ងៃសាលថ្ងៃទៀតនឹងដើម្បីជាកិច្ចមួយដែលយើងគោរពរំលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធណ៎បានន័យថាទី1អង្គទី1ព្រោះមានកម្ពុជានឹងព្រោះទី1ក៏ប្រព្រឹត្តធ្វើនៅថ្ងៃពេញបរមីខែមាសព្រោះនឹងអត្ថន័យ ក៏ហើយក្នុងថ្ងៃពេញបរមីខែមាសនឹងគឺពុទ្ធបរិស័ទពុទ្ធសាសនិកនឹងធ្វើប្រលប់អ្វីទៀតគឺប្រលប់ដល់ថ្ងៃព្រោះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រលប់ធ្វើនៅចតុរង្គសន្និបាតក៏ចតុរង្គសន្និបាតហ្នឹងប្រតិការប្រជុំព្រះភិក្ខុសង្ឃដែលជាប្រារម្យហ្នឹងមាន 1,250 អង្គមិនមែនក្នុងវត្តទេមួយទេបើអត់មាននៅវត្តគឺថានៅវត្តវាលវត្តនៅវត្តជាតពន់នៅវត្តគូស្តារាមនៅវត្តពុទ្ធារាមនៅក្រុងវេសាល័យហ្នឹងគឺគ្រប់ទីកន្លែងបើដូច្នេះហើយដល់ពេលថ្ងៃពេញបរមីខែមាសហ្នឹងគឺពិភពបើតែប្រព័ន្ធ 250 អង្គគឺជួបគ្នាតែម្ដងមកជួបគ្នាទាំងអស់ទៅញាតិញោមចឹងកើមកធ្វើប៉ុនធ្វើប៉ុនជួបគ្នាអត់មាននាប់ទេណាព្រោះមកពីរួចជាស្ទើរមកពីព្រោះវិញតោះមកវាសែនផលព្រោះសម្រាប់ថាថ្ងៃសប្តាហ៍ខ្លះព្រោះញាតិញោមចឹងហ្នឹងអត់បានជួបទេប៉ុន្តែអត់បាននាប់ទេគឺថាស្រាប់តែមកជួបគ្នាមានតែប៉ុណ្្នេះតែ អញ្ចឹងមានន័យថាភិក្ខុសង្ឃដែលជាប្រារហន្ត 1,250 អង្គនិមន្តមកកុំព្រាបត្រាក្នុងវត្តពេលរង្វាន់ព្រោះនៅវត្តពេលរង្វាន់នេះគ្រូរាជគ្រឹះហ្នឹងគឺអត់មាននាប់អត់មាននិមន្តអត់មានប្រសាសនានិមន្តឡើយហើយភិក្ខុ 1,250 អង្គគឺសឹងតែជាអេភិក្ខុ
ពីពេលដែលហេវិខូនឹងគឺពីខូមកបងយល់ហើយ50បងនឹងគឺបានពុះតនឹងប្រសាមាសម្ពុទ្ធទាំងអស់បើហេវិខូនឹងគឺថាព្រះពុទ្ធជាម្ចាស់នឹងព្រះអង្គទ្រង់ធ្វើពុកកិច្ចហើយអស់នឹងព្រះអង្គទ្រង់សំណែនថាហេវិខូបាននេះថាវិខូទាំងអស់នឹងគឺថាវួបើនៅទៅជាវិខូបើនៅទៅជាវិខូគឺថាមានសម្បងមានជីពោ ក្រុងដណ្ដប់ជាសម្ណាស់បើហ្នឹងហៅថាអេហេពីគោហើយពីគោដែលមកព័ន្ធជា150អង្គហ្នឹងគឺមិនមែនជាពុទ្ធជនឡើយសត្វតែជាអរហន្តបើដែលបានសម្រេចនៅអាគិនីយៈ6ហ្នឹងបដិសម្បទា4ជាដើមបើបានន័យថាអត់មានពុទ្ធជនទេបើពុទ្ធជនមានមានន័យយ៉ាងម៉េច បានន័យថាអ្នកដែលមិនតាន់បានសម្រេចមគ្គផលនៅឡើយព្រោះវិខោដែលមិនតាន់បានសម្រេចមគ្គផលហ្នឹងគឺអត់មានទេព្រោះសត្វតែអរហន្សូម្បីតែអរហន្សជាសុខាវិបស្សកាព្រោះតែលោកបានសម្រេចអរហន្សអស់នោះកិលេសមែនប៉ុន្តែមិនមែនបាននៅអភិញ្ញាហ្នឹងគឺអត់មានទៀតសត្វតែព្រះអរហន្សដែលបានសម្រេចព្រោះអភិញ្ញាប្រមួយព្រោះអភិញ្ញាប្រមួយហ្នឹងគឺលោកបាន នៅអភិញ្ញាទី1គឺថាពុទ្ធពេលវាសាទុសតិវិជ្ជានឹងគឺលោកបានរំលឹកដឹងជាតិព្រោះរំលឹកដឹងលោកជាតិកំណត់ព្រោះរបស់លោកតាំងពីជាតិមុនអញ្ចឹងណាព្រោះជាពុទ្ធជាម្ចាស់ព្រះអង្គរំលឹកនៅជាតិកំណត់របស់លោកទៅតាមនិស័យបាទហើយទី2ជាតបតញ្ញាទៅវិជ្ជានឹងគឺលោកបានព្រោះឃើញនៅសត្វនិងសង្ខារទាំងឡាយដែលចោលយុទ្ធទាំងកើត ដែលមានកម្មល្អកម្មអាក្រក់ក៏ដំណងឋានសួគ៌ធម្មរកជាដើមបាទហើយអាសវៈខយញ្ញានៅវិជ្ជានឹងគឺលោកបានដឹងបានជ្រាបច្បាស់នៅអាសវៈទាំងឡាយដែលរិយសច្ចៈជាដើមហើយទុបច្ចៈគោគឺអរហន្តនឹងគឺលោកមានពលនិតទឹកក៏មានពលនិតទឹកហើយសតទឹកនឹងលោកមានតែជាទឹកទៀតញាតិទេតប្រញ្ញញ្ញានៅវិជ្ជាគឺប្រហន្តនឹងគឺដឹងចិត្តបើដឹងចិត្តអ្នកដតី ព្រោះដឹងចិត្តអ្នកដតីណាដឹងចិត្តញាតិញោមពុទ្ធបរិស័ទកំពុងគិតអ្វីកំពុងតែមានអារម្មណ៍យ៉ាងម៉េចព្រោះគឺថាលោកដឹងចិត្តព្រោះដឹងចិត្តបានចឹងមកថាដូចជាលោកកំពុងតែគង់គង់អញ្ចឹងដឹងចិត្តព្រោះដូចជានៅពីអូបអញ្ចឹងថាថ្ងៃស្អែកគឺធ្វើយ៉ាងណាមកទៅគេលោកអស់ស្អែកហើយលោកដឹងណាគិតកំពុងតែរីកគិតអញ្ចឹងណាព្រោះលោកដឹងបាទថាថ្ងៃអត់ដឹងទេណាបាទអញ្ចឹងប្រារព្ធអភិញ្ញានេះគឺលោកដឹងច្បាស់អញ
cắt tay chuyển lên to là hai cọ và ân miền sẽ xò thế hay là họ để lục bàn và đi xong là tiền mua nó cứ lục để chuyên cho bác để miền bạch nha chuyên cho bác nó ăn thạc xịt ở đây và không mặc ở đây xong là tiền lục chuyên cho bác nó và thó nó khen nó khó lúc là cao được không nó khen nó dân chuyển nã nó cắt nó khó nó ấy được không đó và đi ra và đi xong là tiền lục miền bạch nha khăn đó và bác để chuyên đi xong là tiền nữa tôi cho nên mà con kia rồi ha sau đó những bạn dạy đã sắp tới là ông đã phải sắp tới chỉ cần pu nè chết đơn và nhiều nhiều nữa và mong để chung được trong quạt về là quan và quạt về là quan để tôi được qua sát đặt qua đất ba thì mình tới quạt về là quan đó cứ sắp cái nó kê đầm này để miền ta mà xây đo con chung quýnh hay miền thông là diệt ra đất ba tôi qua hành công thì nó chỉ riêng là chân nam bờ chân nông nông ngay bên bờ đồng mây và bên bờ đồng mây khen biết đến của sa ma sa phước của ông chuông chuông nâu son sa vẹt à là ông đằng lai đằng hơi đây chuyện ngay đây của ông sừng tay nâu ở quan tạ ba điểm một và rước có của ông một căn đôi chiều nông vật tiên vui nhất đôi nông vật tiên để miên đoạt tập tham một linh sừng ra bơi về chia của loa pra pran dần và giang nam mấy cư ta trong phật quốc tự sa sơn đa đến của ông một căn và bậc ca mâu văn tạ ba điểm mô bậc ca được cô kho từng lai bằng khách và cô kho giang nai giang nát đồng bây ơi bị khô xong lúc đó một đô của xa nát và bước qua địa bàn và hãy nên chia bị xe đến bậc ông xâm tay bằng phi ô văn tạ ba điểm mô thằng bấy và để chia cô ca lên một quốc tử xa xa nà và xâm ra ơi cửa họ ở đây và bậc chương từ đây ban cô ban qua địa bàn và ấy ô văn tìm nguyên nó cứ xa bậc ba xa ca đồng nắng cứ ban ngày ta sẩm tay biển chiếc ông pi sạch đây ạt rong ông phương ba thần lái
ដែលភិក្ខុដែលសាមណេរទៅឧបាសកបាសិកាដែលនឹងមិនត្រូវធ្វើត្រូវវាចាស់ទូលះបង់ណាដូច្នេះហើយអវតិ១ដែលមិនអោយធ្វើនៅអំពើបាបអាក្រក់ទាំងអស់ហ្នឹងគឺសំគ្រោះចូលទៅក្នុងព្រះវិន័យព្រះវិន័យបានន័យថាព្រះវិន័យគឺថាធ្វើឲ្យភិក្ខុសាមណេរឧបាសកបាសិកាទាំងឡាយហ្នឹងស្រួលព័ត៌មានព្រះវិន័យក៏ឲ្យធ្វើនៅអំពើអាក្រក់ នៅរឿងក៏ត្រួតបាតផ្សេងផ្សេងជាដើមបាទហើយអវតិ២ពុទ្ធបរិស័ទពធ្វើនៅសេចក្ដីល្អគ្រប់យ៉ាងទាំងអស់ទៀតតាមកុសលសុបសម្បត្តិហ្នឹងសេចក្ដីល្អគ្រប់យ៉ាងទាំងអស់ដែលកើតចេញនៅក្នុងកុសលកម្មបុណ្យទាំងដប់ដូចជាមិនសម្រាប់សត្វនឹងមួយទ្របគេមិនប្រព្រឹត្តខុសទៅក្នុងកម្មនៃព្រះពុទ្ធបរិស័ទទេ មិនជាកុហកជាដើមហើយបំពេញនៅកុសលគ្រប់យ៉ាងនៅពីថាកុសលាកុសលសុបសម្បត្តិនឹងដល់ព្រមដោយនៅកុសលបានន័យថាពុទ្ធបរិស័ទធ្វើនៅសេចក្តីល្អទាំងពីកុសលទាំងសម្បត្តិទាំងពុទ្ធបរិស័ទនឹងធ្វើនៅសេចក្តីល្អគ្រប់យ៉ាងតាំងពីការធ្វើទៀតធ្វើសើទៀតវិញ្ញាណជាដើមព្រោះសេចក្តីល្អគ្រប់យ៉ាងនឹងពុទ្ធបរិស័ទ ព្រះបានរៀបចំនៅកាយវាចាចិត្តហ្នឹងព្រះការសាងសង់វត្តដីព្រះវិហារដីក៏សាងចិត្តដីដីហ្នឹងការរៀបចំទុកតែងទាំងអស់ហ្នឹងសត្វតែជាអំពើកុសលហ្នឹងព្រះក៏សាងកុដក៏សាងសាលារៀនក៏សាងពុទ្ធរូបក៏សាងគ្លោកក៏សាងមន្ទីរពេទ្យព្រោះដូច្នេះកុសលទាំងអស់ហ្នឹងគឺជាសេចក្តីល្អដែលយើងធ្វើព្រោះឲ្យមានសេចក្តីប្រមាទ ព្រះមានសេចក្តីប្រមាទធ្វើទឹកក្រែងច្រើនដែរយូរសំសំយូរទៅបានច្រើនព្រោះកុសលសុបសម្បត្តិនេះគឺព្រះអង្គប្រទានអវត្តដើម្បីយកព្រោះការនឹងព្រោះផ្សព្វផ្សាយព្រោះផ្សព្វផ្សាយដល់គ្រប់ព្រោះមិនចាំដល់ទាំងអស់ព្រោះហើយទី៣ព្រោះឯកុសលសុបសម្បត្តិនៃការកុសលហ្នឹងវាយើងសំគ្រោះទៅចូលទៅក្នុងប្រសូតសុតតាមទៅដល់ទាំងមូលណាញាតិញោមណា ដែលយើងពុទ្ធបរិស័ទបានអានបានសិក្សាបន្តិចបន្តិចបង្ហាញអំពីកុសលយ៉ាងម៉េចអំពើល្អយ៉ាងម៉េចសេចក្តីអត្រាប់យ៉ាងម៉េចនឹងមានបើហើយទី៣សច្ចៈតបរិយោតបណ្ណឹងគឺឲ្យខំប្រឹងវឹកហាត់ដាក់ខាងផ្លូវចិត្តព្រោះមានព្រះអភិធម្មជាដើមព្រោះកាលណាយើងពុទ្ធបរិស័ទសិក្សាអំពីអភិធម្មទៅគឺអាចដឹងផ្លូវចិត្តជាទស្សៈរូបនិព្វានយ៉ាងណាយ៉ាងណានោះដូច្នេះហើយអវតិ៣ហ្នឹងគឺសម្រិតសម្រាំងខាងផ្លូវចិត្ត ដែលយើងយកទៅបោះសាត់ធ្វើសមាធិក្តីធ្វើវិបស្សនាក្តីព្រោះដូច្នេះជាគោលការណ៍ទី៣ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនៅក្នុងពិព័រណីខែមាសណាបានន័យថាបើនិយាយពីបុណ្យមានគោលជារឹងសំខាន់ណាស់មកសំខាន់បានន័យថាដូចជាប្រទេសមួយក៏ដែលមានរដ្ឋធម្មនុញ្ញពេញទីព្រោះឯកណាបើប្រទេសដែលមិនទាន់មានរៀបចំបោះឆ្នោតមានរដ្ឋសភាតំណាងមានពុទ្ធសភាអីអត់ទាន់មានរដ្ឋសភាទេ ក៏អត់មានធម្មនុញ្ញនោះណាដូច្នេះហើយព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គសំដែងខអាវិន័យផងប្រកាសព្រះអោយគូលការព្រះមានអវតិ៣ទាំងផងមានសេចក្តីគូលការផ្សេងផ្សេងទៀតដូចជាខន្តីព្រះសេចក្តីអត់ធ្មត់ក្តីការសន្តោសប្រកបក្តីដល់មេត្តាករុណាក្តីការសម្រួលនៅក្នុងពុជ្ជជនជាដើមក្តីការនិព្វានមានព្រះដល់ហើយទេជាដើមនោះគឺព្រះអង្គបានសំដែងអស់ល្អព្រះទុគណៈបុការសយោញាតិញោមពុទ្ធបរិស័ទ ព្រោះចាប់អានចាប់ដឹងព្រោះខនឹងទៅប្រជុំគ្នាមានរះនឹងគឺឱកាសសយោបនធម្មនេះនធម្មបរិបត្តិនោះនឹងគឺមានការសំដែងពុស្សដានៈដូច្នេះហើយបើមានកម្ពុជាបើនិយាយពីតម្លៃក៏តម្លៃនៃប៉ុនគុណធម៌នៃប៉ុននឹងសំខាន់ណាស់ដែលជាថ្ងៃដែលធ្វើឲ្យសត្វលោកទាំងមូលនឹងយល់ហើយដឹងច្បាស់ខបន្ថែមទៀត ហើយគោរពប្រតិបត្តិបន្ថែមទៀតហើយផ្សាយខអានេះពុទ្ធជាម្ចាស់នឹងឲ្យបានច្រើនតរទៅទៀតណាណាដូច្នេះហើយបានជាក្នុងវត្តគ្រីស្តារ៉ាំយើងតាំងយើងពុទ្ធបរិស័ទដែលបានចេះដឹងខអាទឹកដីយ៉ាងនេះណាយើងមិនមែនចេះដឹងតែខ្លួនយើងទេណាញាតិញោមណាកាលណាចេះដឹងខ្លួនយើងហើយយើងអាចប្រាប់ព្រះអ្នកតតទៅព្រោះដូច្នេះពុទ្ធបរិស័ទទាំងអស់ណានិរិសិលខអ្នកដែរណា យើងរៀនខប៉ុណ្ណឹងទៅដូចយើងរៀនខចេះប៉ុណ្ណឹងប៉ុណ្ណឹងទៅយើងអាចប្រាប់ព្រោះកូនចៅនៅតែទៅតតទៀតហ្នឹងបានន័យថាយើងយកចំណេះចេះដឹងនៃពុទ្ធសាសនាដែលយើងចេះដឹងខ្លះៗហ្នឹងក៏យកទៅប្រាប់តទៅទៀតព្រោះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដឹងរួចហើយព្រះអង្គអត់នៅក្នុងកន្លែងទេណាព្រោះចាប់តាំងពីព្រះអង្គត្រាស់ដឹងរួចហើយព្រះអង្គទ្រង់បញ្ញវគិបានន័យថាផ្សាយ
ពរប្រោះបញ្ញវគ្គីដែលជាពរដាក់ប្រៃទាំង5ហ្នឹងតបោះទាំង5នៅបានសម្រាប់យកខហើយតមកទៀតត្រោះយកសកលបុត្រពរក្រោះនៅក្នុងមកមិត្តសម្បញ្ញរបស់យកសកលបុត្រហើយបន្តមកទៀតហ្នឹងគឺពរដល់បានអរហន្តរបស់ 60 អង្គព្រះអរហន្តកាលនោះណាបន្តពីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងពីខែកន្លងហើយទៅគឺបានព្រះអរហន្តក្នុង 60 អង្គញាតិញោមពុទ្ធបរិស័ទឃើញគំនូរក្នុងត្រាវីហើយដល់បាន 60 អង្គហើយនឹងព្រះអង្គប្រជុំព្រះអង្គប្រជុំអរហន្តទាំង 60 អង្គហ្នឹងដែរប្រអង្គបានសម្ដែងថាម្នាលអាវសរទាំងឡាយនៅម្នាលមេខោទាំងឡាយ យើងទាំងឡាយបានសេរីភាពពេញលេញហើយនេះព្រះអង្គសំដែងទៀតណាញាតិញោមណាតាយល់ទេព្រះពុទ្ធក៏សំដែងថាយើងទាំងឡាយមានសេរីភាពពេញលេញហើយតែសេរីភាពយ៉ាងម៉េចញោមណាញោមមានសេរីភាពពេញលេញណាហើយញោមមានធម៌នៅណាហើយព្រះពុទ្ធជាម្ចាស់ព្រះអង្គសំដែងទៀតចំពោះភិក្ខុ 60 អង្គហ្នឹងតែយើងណាយើងទាំងឡាយហ្នឹងគឺមានសេរីភាពពេញលេញហើយណា កម្មបីម្នាក់ម្នាក់ហ្នឹងគឺប្រកាសនៅធម៌នៅប្រកាសនៅធម៌ប្រកាសនៅសាសនាដល់មហាជនទាំងឡាយដែលបន្តតាមដឹងបន្តបានជ្រាបនោះឲ្យគេដឹងឲ្យជ្រាបហើយសូមឲ្យអ្នកទាំងឡាយហ្នឹងកុំឲ្យតោភ្លើភ្លើមួយទៅកុំឲ្យតោពីរអង្គក្នុងភ្លើទី1សូមឲ្យតោភ្លើតែមួយព្រះអង្គម្ដងហ្នឹងបានន័យថាចង់ព្រះអង្គចង់សម្ដែងថាបើតោពីរអង្គទៅវាទេថាដាប់បុលហ្នឹងអញ្ចឹងដូច្នេះ ធ្វើឲ្យបានច្រើនក្នុង60អង្គបាន60ផ្លូវអញ្ចឹងដើម្បីផ្សាយផ្សាយបន្តរបស់ព្រះពុទ្ធដល់មហាជនទាំងឡាយហ្នឹងបានសម្រេចធម៌បានត្រាស់ដឹងឲ្យស្គាល់នៅអរិយសច្ចៈ4ឲ្យស្គាល់នៅអត្ថានិមិត្តតាមបំពេញទៅដល់ព្រោះយើងព្រះអង្គព្រះអង្គប្រាប់ពន្យល់ប្រជុំដល់សាវកៈ60អង្គហ្នឹងណាដូច្នេះហើយពាក្យថាព្រះអង្គពាក្យថាយើងទាំងឡាយភិក្ខុទាំងឡាយហ្នឹងបើមានសេរីភាពពេញលេញរួចហើយបានទេ ពីថាសេរីភាពក្នុងទីនេះគឺសំដៅទៅលើសេរីភាពរបស់ខ្លួនចិត្តបាទបានន័យថាខ្លួនចិត្តរបស់ព្រះអរហន្តទាំងឡាយហ្នឹងឥតមានជាប់ជំពាក់ក្នុងចំណងទេចឹងញាតិញោមនៅដែរនៅក្នុងចំណងដែរបាទន័យថាមិនច្រើនណាស់នៅបងសុវណ្ណតែមិនច្រើនណាស់បងដូច្នេះបានន័យថាសេរីភាពហ្នឹងអស់លេថាព្រីណាបាទដូចព្រីតាំងចឹងបាទបានន័យថាព្រីស្ដំអស់នៅក្នុងចិត្តហ្នឹង ក្នុងចិត្តនៅក្នុងប្រទេសរបស់ព្រះអរហន្តឥតមានជាប់នៅក្នុងទៀតនៃកាមកិលេសទៀតទេបាននៃតាអន្តៈពោកិលេសកម្មនៃកិលេសសង្គ្រាមនៃព្រះអរហន្តទាំងឡាយបានកាត់បំបាត់បានរួចចាស់ផុតពោបានបានបានដោះចេញហើយណាដូច្នេះនៅតែយើងបន្តជន់ទេសពថ្ងៃនេះគឺអត់តមានសេរីភាពទេណាមិនតមានសេរីភាពពេញលេញទៅឡើយទេពនៅអន្តៈពអន្តៈត្រូវបែកយ៉ាងក្នុង កិលេសកម្មហ្នឹងកម្មកិលេសនិងកិលេសកម្មជាដើមនៅបានន័យថាភាពថាសេរីភាពពេញលេញហើយព្រះអង្គសំដៅន័យថាអស់កិលេសអស់តណ្ហាទឹកមានចំណងពរនៃផលពោធចំណងនៃតណ្ហាកិលេសទាំងឡាយឥតមានទៀតទេពរដូច្នេះហើយដល់លោកមានសេរីភាពពេញលេញហើយគឺអរហន្តអត់មានគិតអីផលពោធទៀតទេពរអត់មានគិតប្រពន្ធអត់មានគិតប្រពន្ធគោលដល់សម្បត្តិទៀតទេអត់មានគិតទេ ព្រះដូច្នេះហើយគឺថាប្រទេសរបស់លោកហ្នឹងគឺថាធ្វើយ៉ាងដូចម្ដេចញ៉ាំការបរិសុទ្ធនៅក្នុងប្រទេសរបស់លោកបរិសុទ្ធហើយនឹងញ៉ាំដាក់ប្រទេសប្រុសដាក់ប្រទេសឲ្យចាស់នៅក្នុងស្គាល់ផងឲ្យបរិសុទ្ធតាមថយឃើញទេដូច្នេះព្រះពុទ្ធជាម្ចាស់ព្រះអង្គបែងចែកហ្នឹងព្រះបញ្ជូនសាវកទាំង 60 ទាំង 60 អង្គដើម្បីផ្សាយពុទ្ធសាសនាទៅវិញនោះព្រះរហូតដល់ព្រះអង្គក៏បានជួប ជួបមនុស្សម្នាព្រះមហាជនទាំងឡាយរហូតព្រះដល់ព្រះអង្គជួបពរុសវេលកាសពរវិការសម័យពុទ្ធកាលហ្នឹងមិនមែនមានត្រឹមតែពុទ្ធទេគឺមានមេសាសនាដទៃដទៃទៀតព្រោះមានពួកចិត្តដើមចិត្តដើមណាដូចជាចិត្តដើមដូចជាអរុវេលកាសពអញ្ចឹងគឺមានបរិវារដែលប្រព្រឹត្តនៅតបៈធរបស់គេហ្នឹងមាន 5 រយព្រោះឲ្យដល់កិលាតបៈដែលជាប្អូន 2 នាក់ទៀតមានបរិវារ 300 នាក់ទៀតមាន 200 ស្រុកទៅ 1000 នាក់
hai cứ tập bò nó kê kê muôn luôn nè kê tăng luôn tăng luôn kê nó khăng tăng luôn kê chim bò là con tăng luôn kê nó sờ ăn miên là nam môi bờ sờ là o trên kia để bò tập bò nó nè để tập bò nó sờ bay từ bò quân nè kê tham bò quân nó kê thành bò hai chân đỡ bò quân nè bò ông ban diêm từ đó bù rô về bò bị cung nè cứ tập ban chuột tập bò chìm ghê lúc này bò căng căng cứ bò căng đây kê bù rô mua chia phơi và bố chia phơi nó cứ chia ai thì tên chỉ gót là bao kê và bàn chia phuông nâng kê nó cứ đông với hiên là bao kê nâng kê thơ ba phí và cái thơ này chẳng nàng ba sơ sơ nâng kê ba mối cứ tổng nàng phơi không đà hay cái ba phí phí nâng ba mối tiếp cái phơi tổng nàng đọt phơi đó tổng nàng để bỏ phí phở phụng nè tôi chẳng nàng kì cho khách ta sơ phiêu vạn để phơi nâng sơ phiêu vạn để phơi cứ chia sơ phiêu vạn đó đây một lúc cần mở นะกัดบอกนั้นคือเจ็งจีปรุงนั้นโดยฉะนั้นพวกกัดบอกนั้นคือแต่โซทอกได้คือแต่ดอกเลยดอกเองนั้นดอกเลยให้พวกนั้นมาเป็นปัญหาบ้านเด้นั่นคือปีปุถุวันนั้นคือจินจมสัตว์พอจินจมสัตว์นั้นคือแต่ยอสัตว์โดยเชียร์ปุ๊บไปได้กูได้กับไปได้คือแต่สัตว์ตัวบ้านได้เชียร์จินจมนั้นคือพวกนั้นกรรมนั้นยอมบอกว่าเชียร์ใหญ่พอเชียร์ใหญ่ทำไมพอทำไมทวายดอกพรุ่งนะพอได้เชียร์นะดอกพรุ่งดอกบางเกนั้น ហើយក្រៅពីនោះគឺគេកាប់សាច់ហូបខ្លួនឯងហើយនឹងញាតិញោមនឹងហើយពុទ្ធសាសនាបាណាហាមឲ្យសម្រាប់សត្វប៉ុន្តែពួកក្រុមតបនោះគឺសម្រាប់សត្វហូបខ្លួនឯងផងតែពួកជាយ៉ាងផងនោះហើយនឹងគេថាពុទ្ធជាម្ចាស់នោះក៏អង្គបានណែនាំពង្រៀនចែងពួកតបនោះយ៉ាងច្រើនណាស់ក៏រហូតដល់ព្រះអង្គសួរថាចុះអ្នកឯងថាភ្លើងនោះវាជាសុភាវៈមួយធំកើតចំណត់ដែលសត្វលោកនោះគឺថាកើតមកពី ដែលរួមបានណាក៏រងរៀនមានជីវិតបានដោយសាច់ភ្លើងហើយដល់ពុទ្ធលោកនិយាយថាចុះចុះទឹកនោះក៏ណាចុះទឹកនោះវាជាជាសុភាវៈដែលសត្វលោកទាំងឡាយត្រូវការដែរចាំមិនដែរក៏ហើយគេនិយាយថាទឹកមិនមែនប៉ុន្តែទឹកនោះវាមានអានេះវាជាធាតុនៅខាងក្រោមធាតុនៅខាងក្រោមចំណែកខាងភ្លើងវាជាធាតុមួយដែលដុតកោតទៅវាហើរហោះទៅលើរហូតដល់ព្រំតែតបបានគេអញ្ចឹងណា ก็ให้ปาประพฤติเจียมจ้าคลายจ้าปกป้องให้ใส่เนาะปกป้องใส่วิชาสุขีวะมวยปกป้องใส่วิการจิตตึกเห็นได้ละเลยได้แต่ปกป้องสัวปกน้ำตาไปเนาะให้ปานปกน้ำไปโดนประกันยึดปานประกันถึงจะรู้ว่าอวัยวะต่างๆมันเป็นเชียเชียละป้อนในนกไฟตัวเองเด้เพราะนั้นคือการอวัยวะต่างๆแต่การมองดูเจอเนาะ นะสัตว์ที่ได้รูปเชียร์ได้ก็สลักเชิงได้วิเชียร์อ่อนเทียนเชียร์สุขีวัดได้ก็มอบวิการสอนก็สอนที่เทียนได้ตึ้งเพลย์ยอดอาการหลวงพ่อต่างหลายนะก็เติมไปบ้านก็ระบบต่างหลายนะให้บริษัทเชียร์ยังมีได้เพลย์ไว้ให้อาเมียนตึ้งเราบ้านได้เราบ้านได้ก็เมียนเพลย์เมียนตึ้งให้อาเมียนเราบ้านได้ก็ใครเมียนตึ้งเมียนเพลย์ให้เมียนอาเมียนหัวแก่เราบ้านได้ อัปปันเตโดยฉะนั้นให้พระพุทธเจ้าพระองค์ชี้ปัญหาเรื่องวิชาศาสตร์นะในพระองค์ก็ได้สงสัยวิชาศาสตร์ปราบผู้กระเร่งผู้กระเร่งจะได้เรื่องต่อไปในการสืบเชื่อว่าตอนนั้นคือการล้างของพิการซ่อมต่างๆให้เวียนไปตัววิ่งพอเวียนไปตัววิ่งตัวตามสืบเชื่อว่าตอนนี้พอโดยเฉยๆมนุษย์ยังการพอเชื่อมนุษย์ยังการพอพิการซ่อมพอในเมียนเทียดในตึกเลยจอดในยัง การบอลนั้นแต่ยังมีตาเป็นตาเป็นการบอลไหมตอนนี้เบียดต่อแต่เมียนเทียดในตึกเลยชอบการบอลเติมการเชื่อมเนื้อปานพอให้เทียดต่อมาแล้วที่ผมพอเติมเบียดไปมากพอเบียดไปมากผมลดสลับเติมไปตัวตั้งในตึกเลยชอบอยู่นั้นได้เยอะสลับให้ยังโดนเชื่อมเทียดได้โน้ตมูลเทียดได้ปานนี้ก็สลับเติมไปยังต่อเติมต้องแพงต้องในต้องเพลย์น้อยไปยังกอบเติมใส่ในโน้ตเทียดได้ยัง ก็ใส่ได้อยู่ห้องต้นเก่าสีต้นที่จะตึ้งต้นจะแพงต้นจะไตอ่อนต้นโดยฉะนั้นเปลี่ยนไปก็ปานิทานก็ไล่ต้นไม้ได้แบบพูดถึงเชื่อมแจ้งพระองค์ทรงสมใจท้ายชี้อันหนักตั้งเหมือนแม่ชี้อัตตาได้ชี้อันหนักตาเหมือนแม่ชี้ระบักล้วนก็เหมือนแม่สบายเหมือนแม่ใส่เหมือนแม่แบกโลกได้ชี้ดอกดอกใบใจนั้นโดยยืนยันพอใจวิเชียนผมในผมในเชื่อมผมหนักตั้งคือชี้ระบักแบบเซ็งเซ็งให้เบียบบอสซ้ำกุ้งต้นจะสองข้าง ก็โดยเฉพาะพระพุทธเจ้าจารย์นั้นพระองค์สนใจเป็นเจ้าหน้าที่ก็จะได้ให้มีปฏิหารจริงๆนั้นเรื่องราวนั้นคือสุดานะก็พูดตอนที่ผมพูดเนี่ย
បាទហូតតលឺក៏បានបើបានតលឺដែរកណ្ដាលយកក៏បានបាទ
ដល់សង្ខេបតែប៉ុណ្ណេះមុននឹងបញ្ចប់បទទេសនាសូមគុណបុណ្យប្រាថ្នាប្រៃហើយពុញ្ញកុសលទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទជាទីសំដានផងចឹងខំមួយសេចក្តីសូមប្រគេនពរដល់ព្រះគុណព្រះធារានិធារៈមានឧបជាជាដើមញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងសូមឲ្យបានព្រឹកប្រតាក់តែនឹងពុទ្ធពរគុណនៃការជួយអាយុវណ្ណៈសុខៈកលៈព្រមទាំងសម្បត្តិបីសម្បត្តិមនុស្សសម្បត្តិទេវតារហូតដល់ប្រណិព្វានកំបីគ្មានទិសដៅឯវ៉ាន់